អំឡុងនៃការដាក់ពង្រាយនេះបាយឺន
ត្រូវបានដឹងថាចូលរួមសមយុទ្ធជាមួយនឹងសហរដ្ឋអាមេរិកអូស្ត្រាលីសិង្ហបុរីជប៉ុននិងកូរ៉េខាងត្បូងហើយវាមានចំណែកនៅក្នុងការធ្វើប្រតិបត្តិការស៊ើបការដើម្បីចាប់បង្ខំឲ្យមានការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិទៅលើកូរ៉េខាងជើងបន្ទាប់ពីចាក់ចេញពីសមុទ្រចិនខាងត្បូងផងដែរក្រសួងការពារជាតិអាល្លឺម៉ង់បានបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter ថានៅជំហានដែលយើងបោះបន្ទាប់ទៀតគឺយើងនឹងធ្វើទស្សនកិច្ចនៅស្រីលង្កានៅឥណ្ឌាហើយនឹងមកអាល្លឺម៉ង់វិញនៅខែកុម្ភៈឆ្នាំ2022បាយឺនគឺជាមួយនៅក្នុងចំណោមនាវាពិឃាតថ្នាក់ Brandenburg របស់អាល្លឺម៉ង់ចំនួន4ដែលត្រូវបានគេប្រើប្រាស់ជាយុទ្ធសាស្ត្រប្រឆាំងនឹងនាវាមុជទឹកផងដែរហើយវាគឺមានប្រតិបត្តិការប្រឆាំងនាវាចម្បាំងផងនិងនៅលើដែនដីដែនគោកផងហើយអ្វីបានជាអាល្លឺម៉ង់ប្រើប្រាស់នៅយុទ្ធសាស្ត្រ Indo-Pacific ជាក់ស្ដែងគឺចំនួនប្រជាជនស្ទើរតែពាក់កណ្ដាលនៃពិភពលោករស់នៅក្នុងតំបន់ Pacific និងមហាសមុទ្រឥណ្ឌានៅក្នុងរយៈពេលប្រមាណទសវត្សរ៍ចុងក្រោយនេះប្រទេសដូចជាវៀតណាមចិននិងឥណ្ឌាមានកំណើនសេដ្ឋកិច្ចជាខ្លាំងហើយតំបន់មួយនេះគឺត្រូវបានគេដឹងថាមានកាន់កាប់ដល់ទៅ 40% នៃ GDP សរុបរបស់ពិភពលោកជាមួយនឹងការកើនឡើងរបស់អាស៊ីតំបន់មួយនេះគឺវាបង្កើននៅសារៈសំខាន់ផ្នែកនយោបាយនិងសេដ្ឋកិច្ចរបស់ខ្លួនហើយនៅក្នុងពេលជាមួយគ្នានេះការប្រកួតប្រជែងយុទ្ធសាស្ត្រសម្រាប់ឥទ្ធិពលនៅក្នុងតំបន់គឺវាមានការកើនឡើងហើយតំបន់ Indo-Pacific វាបានคล้ายទៅជាការរចនាសម្ដាប់ធ្នាប់ពិភពលោកឬអន្តរជាតិនៅសតវត្សទី21នេះរចនាសម្ព័ន្ធអំណាចភូមិសាស្ត្រនយោបាយក៏មានការផ្លាស់ប្ដូរនៅក្នុងតំបន់ Indo-Pacific ដែលធ្វើឲ្យមានការតាក់ទាញឥទ្ធិពលរហូតទៅដល់អាល្លឺម៉ង់ដូចជារឿងរ៉ាវសេដ្ឋកិច្ចសហភាពអឺរ៉ុបតំបន់ Indo-Pacific ដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងខ្សែសង្វាក់ពិភពលោកហើយផ្លូវនៃពាណិជ្ជកម្មទាំងអស់គឺវាឆ្លងកាត់សមុទ្រឥណ្ឌាសមុទ្រចិនខាងត្បូងនិងប៉ាស៊ីហ្វិកជាទីដែលមានចំនួនផ្នែកសន្តិសុខនៅទីនោះដែលនេះហើយគឺជាហេតុអ្វីបានជារដ្ឋាភិបាលអាល្លឺម៉ង់ពង្រីកនៃកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់ Indo-Pacific មួយនេះក្រោយពីមានការអនុម័តនៅគណៈរដ្ឋមន្ត្រីដែលចេញនៅគោលនយោបាយមួយចំនួនគឺអតីតរដ្ឋមន្ត្រីការបរទេសហៃកូម៉ាសក៏បានមានប្រសាសន៍រួចទៅហើយថានឹងធ្វើការរួមគ្នានៅក្នុងតំបន់មួយនេះដើម្បីរចនាសម្ដាប់ធ្នាប់ពិភពលោកស្របទៅតាមកិច្ចសហប្រតិបត្តិការជាតិនិងច្បាប់អន្តរជាតិហើយការបកស្រាយយុទ្ធសាស្ត្រនេះមានន័យថាអាល្លឺម៉ង់កំពុងតែចង់ធ្វើវិភាគទានយ៉ាងសកម្មនៅក្នុងការរចនាសម្ដាប់ធ្នាប់អន្តរជាតិនៅតំបន់ Indo-Pacific ហើយជាពិសេសនោះគឺអាល្លឺម៉ង់ប្រហែលជាត្រូវនឹងពង្រឹងរចនាសម្ព័ន្ធនៃទំនាក់ទំនងអន្តរជាតិរបស់ខ្លួនជាមួយនឹងអង្គការមួយនៅក្នុងតំបន់នេះគឺសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នៅថ្ងៃអនាគតទៀតផង Indo-Pacific គឺជាភាសាភូមិសាស្ត្រមួយដែលគេកំណត់អំពីតួអង្គជាច្រើនហើយរដ្ឋាភិបាលសហព័ន្ធរបស់អាល្លឺម៉ង់គឺពិចារណាថាតំបន់ Indo-Pacific ទាំងមូលនេះគឺគេបែងចែកជា2គឺមហាសមុទ្រឥណ្ឌាមួយនិងមហាសមុទ្រ Pacific មួយក្រៅតែពីបញ្ហាសន្តិសុខ Indo-Pacific ក៏ត្រូវបានអាល្លឺម៉ង់ដៃចំពោះបញ្ហាអាកាសធាតុនិងការបំពុលបរិស្ថានទឹកផងដែរដូច្នេះបានជាចង់ឲ្យមានដំណោះស្រាយនៅទីនោះដោយការសហការជាមួយនឹងក្រុមប្រទេសនានានៅក្នុងតំបន់ Indo-Pacific ហើយអាល្លឺម៉ង់ក៏នឹងប្រើប្រាស់អំណាចទុនរបស់ខ្លួននៅក្នុងការធ្វើការដោះដូរផ្នែកវប្បធម៌ការអប់រំផ្នែកវិជាសាស្ត្រដើម្បីដើរតួនាទីមានភាពទុនភ្លន់នាពេលអនាគតបន្ថែមពីលើទំនាក់ទំនងផ្នែកសេដ្ឋកិច្ចដែលត្រូវតែពង្រីកទៀតផងនោះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info